ហ៎ ម៉ែថាអី ម៉ែចេះរងថ្ងៃហ្នឹងមិនគិតថាអឺបុគ្គលិកគំរូមែនមែនទេគំរូ វាគំរូ តែណា មេជេនឹងលេងឈឺតើ ម៉ែចេះរងថ្ងៃ ឈ្មោះគេដែរ ណា ឈ្មោះគេដែរ មួយ លីហ៎ រី រីអូនៅណាវិញ នៅកំពង់សោម នៅហ្នឹងសុបាយអត់ តែ នៅហ្នឹងសុបាយអត់ អត់ទេអ្នកអ្នកកពតតែមកធ្វើការនៅកំពង់សោម ធ្វើការនៅកំពង់សោមសុបាយអត់ ហ៎ ធ្វើការនៅហ្នឹងសុបាយអត់ អូយមកធ្វើការមិនដែរសុបាយទេបង មែនចុះធ្វើអីមិនសុបាយបាត់ធ្វើការសុបាយ ធ្វើជំទាវ ធ្វើជំទាវអូនេះចង់ធ្វើជំទាវមែនជំទាវពិបាកណាស់ណា មែន មែន ខ្ញុំចង់សាកអឺព្រោះរសជាតិប្រវត្តិទៅហ្នឹងមិន មែនមិនដើរវិជាគេហ្នឹងងើបមក ណា នេះសួរជប់សួរឥឡូវហ្នឹងនៅណាឬក៏អ្នកមកពីណាគេមានពីរមានអ្នកកើតនៅណា ពេលខ្ញុំក៏មក ហ៎អីគេ ឲ្យឆ្លើយទាំងពីរពិបាក អូអ្នកកើតនៅខេត្តដែលគេកំពុងល្បីស្គាល់អត់ខេត្តហ្នឹងគេនិយាយនៅក្នុង Facebook ក្នុង TikTok អីរហូតហ៎អូចាប់បាទស្គាល់ តាមអត់ទាន់ចានស៊ី ខេត្តហ្នឹងណាគេស្គាល់ដែរណាគេក៏ចង់ទៅដែរ អ្នកណាអូយថ្ងៃអីនោះគេតែមកថ្ងៃនេះក៏ បើខេត្តហ្នឹងគេល្បីយ៉ាងអីខេត្តដែលសម្បូរគេទៅជាគូជាគូហ៎ហើយទៅដល់គេជិះម៉ូតូលេងជុំវិញហ្នឹងអីចឹង តែកពត ទេអសសអសសខេត្តអសសអសស អសខេតអីបាយឡើង មែនទេចប់អត់ចិត្តហើយ តាមមើលគាត់ប្រាប់ខ្ញុំទៅវាហើយបាត់ហើយចំណុច អត់ឲ្យទុកឲ្យគិតចឹងនេះមកប្រាប់ឲ្យស្រួលពេកចឹងគាត់សុំបី អត់ដឹងថាដឹងថាហេតុអី សរៀបហ៎ អូអា អាហ្នឹងខែល្បីឥឡូវ អាមួយមួយអឺចាំមកតតិចអត់ទៅគេឲ្យត3ទៅពិបាកជាភាសាទៅតែពេលទៅអត់សប្បាយចិត្តហើយមកវិញជាភាសាមកវិញហើយវាក៏គិតថាអូបងហើយជីលេងលេងទៅហាងកាហ្វេកន្លែងទៅកន្លែងហ្នឹងទៅបងហាងកាហ្វេបងគាត់ថាហាងកាហ្វេស្មាននឹងបិទអត់ឲ្យបងនៅអូពីទៅមានអញ្ចឹងគាត់ជាទៅផ្លូវណាហៅហាងកាហ្វេរត់ឃើញចូលរត់ដល់ហ្នឹងក៏រត់ឃើញហើយមនុស្សពេលយប់អាខ្លាចទៅវារឿងមើលខេមើលវែងណាស់ខ្វល់ពីបាច់ដំណឹងឲ្យបុកឃើញថ្មីជិះមកបន្ទប់វិញហ្មងជិះមួយពូផាសាបហ្នឹងដល់តែមួមកដាក់គាត់ទេខំហ្មង មិនអី តែហ៊ានទៅពេលខំខំខ្ញុំធ្វើណាគាត់ឈប់ឲ្យគាត់លុយឲ្យបុកភាសាថ្មីបំបាយខ្លាច បរិស័ទថ្មី បានគាត់មកដល់តនមក អូចាំមេថាអី មែន មេថាអី ម៉ែចេះរងថ្ងៃហ្នឹងមិនគិតថាអឺបុគ្គលិកគំរូមែនមែនទេគំរូ វាគំរូ តែណា មេជេនឹងលេងឈឺតើ ไม่ใช่รองอ่ะ អ